បាទជម្រាបសួរមិត្តភក្តិទាំងអស់គ្នាអរគុណសម្រាប់ចូលមកមើលវីដេអូនៅក្នុង Channel YouTube របស់ខ្ញុំបាទKrai Soreach ថ្ងៃនេះវ៉ាវឃើញទេអ្នកនរគ្នាខុសការដែលខ្ញុំកំពុងតែធ្វើរួចថ្ងៃនេះបាទអញ្ចឹងងាយសាមញ្ញយើងធ្វើអំពីកញ្ច្រែងបាទយើងធ្វើអំពីកញ្ច្រែងពុំងាយអញ្ចឹងសម្រាប់នៅផ្ទះដែលខ្លួនឯងបើសិនជាអ្នកទាំងអស់គ្នាស្រឡាញ់និងចូលចិត្តអាចអនុវត្តនៅផ្ទះខ្លួនឯងបានអាចមើលវីដេអូមួយនេះទៅអញ្ចឹងអ្នកទាំងអស់គ្នានឹងអាចធ្វើហើយការងាយនៃខ្លួនឯងហើយអញ្ចឹងសម្រាប់អ្នកដែលមិនទាន់បានជួយចុច Subscribe កុំភ្លេចជួយចុច Subscribe ក្នុង YouTube របស់ខ្ញុំបានម្នាក់មួយផងហើយអ្នកដែលបានចុចហើយក៏កុំភ្លេចជួយ Like ជួយ Share និង Comment អ្នកមួយផងដើម្បីជាកម្លាំងចិត្តនៅក្នុងការឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើវីដេអូថ្មីជាបន្តទៀតឲ្យអ្នកទាំងអស់គ្នាបានទស្សនាដូចជាបានទទួលនៅចំណេះដឹងបានអញ្ចឹងចង់ដឹងនៅសកម្មភាពគឺក៏របៀបធ្វើផើងមួយនេះយ៉ាងណាអញ្ចឹងសូមតាមដាននៅសកម្មភាពនៃការធ្វើផើងមួយនេះទាំងអស់គ្នាជាមួយនឹងខ្ញុំបាទដូចតទៅបាទអញ្ចឹងមុននឹងចូលដល់សកម្មភាពអញ្ចឹងខ្ញុំសូមមកបង្ហាញពីកញ្ច្រែងដើម្បីយើងយកធ្វើផើងបានអញ្ចឹងយើងយកកញ្ច្រែងបែបម៉េចក៏បានស៊ីសងទៅលើបងប្អូនទាំងអស់គ្នាមានបានអញ្ចឹងខ្ញុំមានកញ្ច្រែងបែបនេះមុននឹងយើងធ្វើវាបានគឺយើងត្រូវបិទស្គុតសិនបាទយើងបិទស្គុតសិនដើម្បីពេលយើងយកស៊ីម៉ងមកដាក់នៅក្នុងនេះទៅកុំឲ្យវាមកវាជ្រាបចេញបានអញ្ចឹងយើងត្រូវការបិទស្គុតអស់មកអញ្ចឹងតោះកុំឲ្យខាត់ពេលយូរសូមតាមដានសកម្មភាពធ្វើផើងការអំពីកញ្ច្រែងទាំងអស់គ្នាបាទវិធីទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកកំបោរប្រេងនេះបាទយើងយកកំបោរប្រេងនេះដែលខ្ញុំបានរៀបរាប់បែបមុនហើយគឺយើងបានដាក់ស៊ីម៉ងទេកំបោរប្រេងយើងយកពីកំបោរប្រេងចំនួនតិចៗមកយើងយកចាក់ចូលនៅក្នុងបាទបែបនេះមកខ្ញុំមកយើងធ្វើការបែបនេះបើយើងធ្លាក់បាទដើម្បីយើងធ្លាក់យើងយកស៊ីម៉ងមកបាត់ទៅកុំឲ្យវាឈឺជ្រុះបាទបាទអ្នកទាំងអស់គ្នាគឺបានបែបនេះណាគឺយើងវាបែបនេះមកអញ្ចឹងបន្តមកទៀតគឺយើងត្រូវយកស៊ីម៉ងដែលយើងអត់ទាន់បានលាយទឹកអ្វីទាំងអស់ចេញពីការ៉ុងគឺយើងយកមករោយនៅលើកបោប្រេងនេះឲ្យវាស្ងួតដើម្បីជាធ្នាក់ដើម្បីយកស៊ីម៉ងដែលយើងលាយនេះស៊ីម៉ងនេះគឺយើងត្រូវលាយស្រួយណាបងប្អូនអរគ្នាកុំលាយសើមសោះលាយសើមយើងយកមកបាត់បៀកនឹងកន្លែងនេះទៅគឺវាជ្រុះអញ្ចឹងធ្វើឲ្យយើងពិបាកយូខាត់ពេកអញ្ចឹងគឺលាយឲ្យស្រួយស៊ីម៉ងនេះទៅមកសូមតាមដានទាំងអស់គ្នាបាទនេះទាំងអស់គ្នាបន្តមកទៀតគឺយើងយកស៊ីម៉ងនេះគឺយើងយកមករួចបាទប៉ុណ្នេះមកគឺយើងដាក់ឲ្យវាឆាប់ស្ងួតដើម្បីឲ្យយើងបិទនេះទៅគឺវាស្រួលណាបងតាមចោះអ្នកនរគ្នាឥឡូវសូមតាមដានសកម្មភាពជាបន្តទៀតនៃការធ្វើផើងនេះអញ្ចឹងតាមពិតគឺយើងត្រូវមានស្រោបដៃបានល្អណាព្រោះស៊ីម៉ងគឺយើងធ្វើផ្ទាល់ដៃដូចខ្ញុំអញ្ចឹងវាល្អទៅវាកាត់គឺខ្ញុំ comment ឲ្យអ្នកនរគ្នាគួរតែបើសិនអត់ធ្វើតាមខ្ញុំអញ្ចឹងគួរតែទិញស្រោបដៃមកគឺយើងធ្វើវាទៅវាអត់កាត់ដៃយើងស៊ីអញ្ចឹងតាមដានអ្នកនរគ្នាជាបន្តទៀតយើងបានប៉ុណ្្នេះហើយអញ្ចឹងយើងអាចប្រោះទឹកបន្តិចទៅដើម្បីឲ្យយើងវាស្រួលណាបាទ ប
bà này ta nghĩa lớn bắt năng ấy chứ ca sài vậy chăm để xương quất cứ đọc cùng về tranh mà rồi chỉ cần sài chứ bà này ta khi mình phê chán chứ nhưng cười rùng linh với sàn chẳng nên tí tiết đấy còn đã đọc nhóm em cái tạ bà nãy vào phần ấy chẳng chăm chụp kia nó phê đã bị xương quất chịuបន្តទៀតbạn bà này taគ្នាជាបន្តមកទៀតគឺសូមភ្លេចណាចោះរនបង្ហូរទឹកវាផងឲ្យវាជ្រាបទឹកណាយ៉ាត្រាពេលស្ងួតទៅបបាក់ចោះអញ្ចឹងវាអញ្ចឹងរូបរាងវាបែបនេះអញ្ចឹងសូមកុំភ្លេចចោះរត់មកហូបទឹកអញ្ចឹងតែមួយអញ្ចឹងវាតូចអញ្ចឹងចោះតែរនមួយបានណាបាទបែបនេះណាអ្នកនរនេះទាំងចាំជួបគ្នានៅពេលដែលវាស្ងួតយើងបើកពុំវាទាំងអស់គ្នាជាបន្តទៀតបាទអ្នកនរគ្នាឥឡូវយើងត្រូវការបោះស្ងួតវាចេញដោយសារតែភេទគឺច្រែងគឺវាជាប់សាច់គេសាច់នេះវាស្ដើងច្រែងស្ដើងដែលយើងបោះស្ងួតវាយើងចាំទៅបោះស្ងួតហើយចង់ចាញ់ដែរអញ្ចឹងសើមតាមដានអ្នកនរគ្នាជាបន្តបាទបន្ទាប់ពីយើងបកស្កុតរួចហើយគឺយើងចាក់ទឹកដើមដើម្បីឲ្យចិត្តអាំវារីកមៀតឬក៏ឲ្យទន់វាយើងស្រួលបកអញ្ចឹងតាមដានដែរបាទនេះមកគឺយើងបាក់ហើយហ្នឹងវ៉ាវកាឡាចេញកាឡាតាមមកតាមវាស្អាតមែនចេញកាឡាតាមច្រែងស្អាតមែនដល់កប់តោះមកអញ្ចឹងផើងរបស់យើងធ្វើពីច្រែងគឺរួចហើយនៅសល់តែយើងឆ្នាំខ្ញុំថតឲ្យអ្នកនរគ្នាមើលនេះអ្នកទាំងអស់គ្នាអូចេញកាឡាមកស្អាតណាស់អ្នកទាំងអស់គ្នាមើលចុះបាទអូចាំមើលដកចាយនេះចាញ់វ៉ាវអូយតន់លាបថ្នាំផងចេញរៀងមកស្អាតប៉ុណ្ណឹងហើយទ្រាំទៅលាបថ្នាំទៀតអ្នកទាំងអស់គ្នាតោះឥឡូវខ្ញុំបើកវាអីបាទនេះហើយចេញរៀងបែបនេះណាអ្នកនេះអូស្អាតកប់ជើងចាំវារាស្ងួតទឹកនេះវាស្ងួតដែរប៉ុន្តែវានៅសល់សើមចឹងចាំវាស្ងួតជាទឹកខ្ញុំនឹងធ្វើការលាបថ្នាំឲ្យដល់គ្នាមើលជាបន្តទៀតបាទជាបន្តមកទៀតអ្នកនរគ្នាគឺយើងត្រូវវាស្ងួតហើយយើងលាបថ្នាំវាអញ្ចឹងតាមដានសកម្មភាពលាបថ្នាំទាំងអស់គ្នា
bạn và phần ninh máu cứ tích tiết chậm như trong dầu bò mà hai lại vậy chụp khi làm việc mình tích tiết bạn kia mình tao mình tiết cứ dừng highlight bò bạn đã đọc nét và phần đánh mó như rồi cả sạch bà chia bật tàu và tiếp như dương liệt vào hàng một điểm đó nhưng từ lập mãi thì liệt hàng một điểm này bạn hátแต่ปันนี้มันคือบ้านโดยการใส่บ้านยังไม่ได้มีเพจทั้งอันนี้มันต่อปีบ้านเทศนาวิดีโอมวยนี่ตั้งปีตั้งบงโรดจับหมอแต่เนี่ยอันนี้คิดทายยังไม่ได้สำหรับทางการมวยนี่แต่ชมอาจบ้านตัวลางหมอซึ่งคืมทาวิดีโอมวยนี้เนี่ยถึงอันนี้หนึ่งสลันจูชัดบ้านจังเจจังกรอยโซมอก็นึ่งโซมจุ่มเรียบเรียบจุบคะแนนในวิดีโอกระดิ่ง